អង្គទីទាំងមូលជាទីមេត្រីមុននឹងបញ្ចប់ខ្ញុំសូមដាក់ចេញនៅអនុសាសន៍6ចំណុចសម្រាប់ក្រសួងមហាផ្ទៃអនុវត្តមិញសម្រាប់ថ្នាក់ក្រោមជាតិទី1ត្រូវពង្រឹងសមត្ថភាពមន្ត្រីរបស់ខ្លួនជាពិសេសមន្ត្រីណាដែលនៅគៀកជិតប្រជាពលរដ្ឋឲ្យមាននៅមេនសិការក្រមសីលធម៌និងវិជ្ជាជីវៈព្រមទាំងសមត្ថភាពស័ក្តិសមជាទីពឹងរបស់ប្រជាពលរដ្ឋពង្រឹងការវាតម្លៃការតៃតាំងទាំងស៊ីវិលទាំងនគរបាលឲ្យបានច្បាស់លាស់ហើយជាពិសេសប្រឌិតមើលនៅក្នុងការកន្លងទៅដូចមានធ្លាយម្ដងមកកាលថ្ងៃមុននៅកំពង់ធំនោះគឺយើងផ្លាត់តែងតាំងដូចមេប៉ោះមួយដែលធ្លាប់ធ្វើជាមានប្រវត្តិប្លន់ហើយជាប់គុកទៀតអញ្ចឹងការប្រឌិតមើលព្រោះចង្ការប្រព័ន្ធព័ត៌មានរបស់យើងឲ្យក្រាបសុំឲ្យប្រឌិតមើលឲ្យច្បាស់ប៉ុន្តែដូចយាយតមីជើង4កងមានផ្លាត់តែទិសដៅរបស់យើងត្រូវពង្រឹងនីតិវិធីរបស់បែបហ្នឹងបាទយើងទទួលស្គាល់ហើយយើងកែសម្រួលបាទហើយដើម្បីឲ្យជាធានាអ្នកដែលទទួលបានតួនាទីបម្រើប្រជាពលរដ្ឋហ្នឹងប្រកាសជាខ្លួនឯងមានប្រវត្តិហើយពួកមនុស្សច្រើនណាស់ចង់បានអញ្ចឹងយើងរើសអ្នកដែលមានលក្ខខណ្ឌត្រឹមត្រូវហើយចំណុចណាដែលយើងដូចនិយាយអញ្ចឹងមិនអាចធានាភាពឥតខ្ចោះរបស់យើងបើមានចោលអ្វីបើសិនជាការអនុវត្តនឹងវាមានបញ្ហាយើងត្រូវប្រឌិតវាយតម្លៃកែសម្រួលភ្លាមហើយនេះគឺជាកិច្ចការងារសំខាន់ទី2ត្រូវពង្រឹងនៅភាពស្អាតស្អំជាពិសេសត្រូវពង្រឹងនៅយន្តការត្រួតពិនិត្យទីក្នុងរបស់ខ្លួនដើម្បីទប់ស្កាត់ភាពអសកម្មឌីជាពិសេសការប្រើប្រាស់អំណាចខុសច្បាប់នឹងត្រូវចាត់វិធានការតឹងរឹងបើសិនមានករណីនេះកើតឡើងទី3ត្រូវធ្វើវិចារណកម្មនៅប្រសិទ្ធភាពនឹងភាពងាយស្រួលនៃការផ្ដល់សេវាសាធារណៈរបស់ខ្លួនដើម្បីធានាថាគ្មាននីតិវិធីណាមួយដែលបង្កការលំបាកនិងដែលមានការចាំបាច់ដល់ប្រជាពលរដ្ឋឡើយដែលមិនចាំបាច់ដល់ប្រជាពលរដ្ឋឡើយទី4ត្រូវពង្រឹងនៅយន្តការច្រកចេញចូលតែមួយនិងយកចិត្តទុកដាក់រៀបចំសេវាសាធារណៈទៅតាមទៅក្នុងប្រព័ន្ធបច្ចេកវិទ្យាដូចជាថ្នល់ KMTX ដោយត្រូវផ្ដល់អាទិភាពដល់សេវាសាធារណៈណាដែលប្រជាពលរដ្ឋត្រូវការចាំបាច់ឬជាញឹកញាប់ដូចជាសេវាអត្រានុកូលដ្ឋានការស្នើសុំលិខិតអនុញ្ញាតធ្វើអាជីវកម្មនិងសេវាពាណិជ្ជកម្មជាដើមទី5ត្រូវធ្វើការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីធានាប្រសិទ្ធភាពនៃការវិភាគធនធានទៅកាន់ថ្នាក់ក្រោមជាតិដើម្បីធានាថាថ្នាក់ក្រោមជាតិអាចបំពេញមុខងារទាំងភារកិច្ចដែលត្រូវបានធ្វើប្រតិភូកម្មដោយជោគជ័យនឹងទី6ត្រូវពង្រឹងការតាមដានត្រួតពិនិត្យនិងវាយតម្លៃរាល់គោលនយោបាយទាំងអស់ដែលថ្នាក់ជាតិបានដាក់ចេញឲ្យថ្នាក់ក្រោមជាតិអនុវត្តដើម្បីពង្រឹងការផ្សារភ្ជាប់គោលនយោបាយទៅនឹងការអនុវត្តជាក់ស្ដែងដូច្នេះដើម្បីធានាបាននូវការបម្រើបងប្អូនប្រជាពលរដ្ឋឲ្យអស់លទ្ធភាពប្រកបដោយប្រសិទ្ធភាពនិងវិជ្ជាជីវៈខ្ពស់ជំរាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07483839សូមអរគុណស្លាក្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក